ឧបករណ៍ដំឡើងចានរួមមាន សោលេខ 10 11 12 ទុលវីស ញញួរ កំបិតកាត់ ម៉ាស៊ីនស្វាន ត្រីវិស័យ ខ្សែចំណង ដែកគោលដើរខ្សែ ខ្សែកាបតជី 6 ក្បាលខ្សែកាប ឧបករណ៍ប្រើប្រាស់សម្រាប់ដំឡើងចាន ចានDTV មួយឈុតរួមមាន ចាន 1 ឈុត ចានDTV ជើងត្រចាន ឈុតប្រកបចាន ជើងត្រ LNB LNB ក LNB តាក់គេដៃ 8 លី ប្រអប់DTV មួយឈុតរួមមាន ប្រអប់DTV HD ប្រអប់DTV តេឡេបញ្ជា ខ្សែ HDMI ខ្សែ AV ថ្ម Triple A ដុំភ្លើង បាន់ធានា សៀវភៅណែនាំ
bạn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.